ខ្ញុំសូមរីបរាប់ជំរាបសណាមនៅដើមគុំតែស្គីលចង់បាត់ចង់ហើយចង់ទៅព្រឹមព្រឹមបងពីពលិទ្ធជនអ្នកមកកអ្នកណាសងដំណៃបើអីចឹងបាទសូមជម្រាបសួរប្រិមិត្តវិយវ័យទាំងអស់គ្នាបាទខ្ញុំបាទចាប់ចត្រានៅពេលនេះកំពុងតែស្ថិតនៅក្នុងមហោស្រពតន្ត្រីនិងវប្បធម៌សបៃឌីនៅក្នុងទីក្រុងឈីណូរដ្ឋកាលីហ្វ័រញ៉ាយើងមានតារាសម្រៀងរ៉េបរបស់យើងពីររូបផងដែរដែលមកធ្វើការសម្ដែងគឺលោកវណ្ដាហើយនិងលោកវណ្ខាននៅពេលនេះខ្ញុំនឹងជជែកជាមួយនឹងអ្នកគ្រប់គ្រងតារាចម្រៀងទាំងពីរនោះគឺកញ្ញាឡូរ៉ាមមហើយនឹងលោកអេនឌ្រូម៉ូបាទសូមជម្រាបសួរបាទអរគុណដែលបានជជែកជាមួយ VOA បាទបាទជាដំបូងខ្ញុំសូមសួរកញ្ញាឡូរ៉ាមុនថាខ្ញុំដឹងថាកញ្ញាធ្វើដំណើរត្រឡប់ទៅកម្ពុជាដើម្បីធ្វើឲ្យសិល្បៈភាពឆៃប្រទេសកម្ពុជារស់ឡើងវិញបាទហើយនៅពេលនេះគឺកញ្ញានាំយកសិល្បករដ៏ឆ្នើមទាំងពីររូបដែលបង្កើតចម្រៀង original ឬក៏ថ្មីតែឥឡូវនាំមកច្រៀងនៅសារ៉ាមរិចវិញតើកញ្ញាមានអារម្មណ៍យ៉ាងណាដែរបើនិយាយអាយនិយាយត្រង់ហ្មងខ្ញុំសប្បាយចិត្តខ្លាំងមែនតើហើយអាចនិយាយថាមានមនោសញ្ចេតនាខ្លាំងអញ្ចឹងយំឥឡូវនេះអើយយយរបៀបថាដោយសារដំបងឡើងពេលដែលក្តីសុបិនហ្នឹងក្តីសុបិនខ្ញុំដំបងខ្ញុំចង់ឃើញថាបទចម្រៀងខ្មែរយើងជា original ឥឡូវនេះខ្ញុំឃើញថាវាជាវារៀងចម្រើនខ្ពស់វារបៀបថាក្តីសុបិនខ្ញុំខ្ពស់វាទៅឆ្ងាយហ្មងរបៀបថាខ្ញុំសប្បាយចិត្តឃើញថាមិនមែនត្រឹមតែ original យើងឡើងឆាកអន្តរជាតិហើយយើងអាចនឹងមកវិញមកសហរដ្ឋអាមេរិកមកច្រៀងរបៀបថាជាមួយខ្មែរដែលស្រឡាញ់បទចម្រៀង original ខ្មែរហើយខ្ញុំរបៀបថាវាជាក្តីសុបិនខ្ញុំវាកើតឡើងជាថ្មីហើយខ្ញុំសប្បាយចិត្តខ្លាំងអាចនិយាយថាហ្នឹងហើយមានមនោសញ្ចេតនាហើយខ្ញុំចង់អរគុណខ្លាំងមែនទែនជាពិសេសទៅជាអ្នកគាំទ្រពួកយើងទាំងអស់គ្នាជាពិសេសប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្នាដែលនៅ diaspora នៅជាពិសេសនៅសហរដ្ឋអាមេរិកដែលសារពួកគាត់ធ្វើឲ្យយើងមានមោទនភាពហើយមានកម្លាំងធ្វើការនេះអញ្ចឹងយ៉ាខ្ញុំសប្បាយចិត្តខ្លាំងមែនទែនបាទអរគុណកញ្ញាឡូរ៉ាលោកអេនឌ្រូចាតើក្នុងពេលដែលជួយធ្វើកិច្ចការកញ្ញាឡូរ៉ាតាក់ទងជាមួយនឹងជួយសិល្បករខ្មែរក្មេងៗបាទឲ្យមានសមត្ថភាពដល់លក្ខណៈអន្តរជាតិនេះតើពេលដែលធ្វើនឹងជួបការលំបាកឬក៏មានភាពចាក់ផ្អោអ្វីខ្លះដែរបាទបាទខ្ញុំគិតថាពិបាកប៉ុន្តែសម្រាប់យើងជាមួយដំណើរការទាំងអស់ជាស្រួលពីព្រោះសบายយើងមាន passion យើងមានចាក់កោវិស័យយើងមានដីសបននិងយើង share គ្នាជាមួយវ៉ាន់ឋាននិងវ៉ាន់ដានិងអ្នកសារបកទាំងអស់នៅស្រុកខ្មែរយើងធ្វើ The Rapper TV Show The Rapper Cambodia សំខាន់សម្រាប់ក្តីសបនជាយើងបានមានទំនាក់ទំនងខ្ញុំគិតថាកម្មវិធីដូចនេះនៅសบาย Defense នេះគឺជា spin សម្រាប់ទំនាក់ទំនងជាមួយខ្មែរអាមេរិកស្រុកខ្មែរខ្មែរអាមេរិកនៅក្នុងស្រុកខ្មែរយើងជាវប្បធម៌ទៅមួយសម្រាប់ស្រុកខ្មែរសម្រាប់យំស៊ូសบายគាត់បាទចោះចម្លែកសិល្បករក្មេងៗនៅកម្ពុជាវិញតើគាត់មានសមត្ថភាពមិនដែរសមត្ថភាពពីកំណើតយើងដឹងហើយថានៅប្រទេសកម្ពុជាយើងបច្ចុប្បន្នប្រជាជនក្មេងៗក្រោមអាយុ30ឆ្នាំហ្នឹងគឺជាង60ទៅ70%ឯណោះតើកញ្ញាឡូរ៉ាមើលឃើញយ៉ាងណាដែរនៅពេលដែលត្រឡប់ទៅធ្វើការជាមួយក្មេងៗនៅពេលហ្នឹងតើគាត់សមត្ថភាពពីកំណើតគាត់មិនដែរបាទចាអ្វីដែលសំខាន់តើតើអរគុណសម្រាប់ចំនួននេះដោយសារខ្ញុំឃើញរឿងមួយដែលខ្ញុំវាចាប់អារម្មណ៍នៅក្នុង
ុងជីវិតខ្ញុំធ្វើឲ្យខ្ញុំមាន passion ពេលដែលខ្ញុំទៅស្រុកខ្មែរដំបងឡើងខ្ញុំមើលឃើញច្បាស់មែនទែនឃើញថាយុវជនជាពិសេសមានទេពកោសលខ្លាំងមានទេពកោសលដែលខ្ញុំឃើញថាស្មើនឹងអន្តរជាតិបើសិនជាយើងនិយាយថាអ្នកសិល្បៈក៏អន្តរជាតិយើងមានប៉ុន្តែយើងអត់មានរចនាសម្ព័ន្ធហើយយើងអត់មានអ្នកការការគ្រប់គ្រងរបៀបថាយើងអត់ទាន់ជឿជាក់លើខ្លួនឯងទេហើយអ្វីដែលខ្ញុំមើលឃើញឥឡូវនេះរបៀបថាជាពិសេសបើយើងមើលនៅក្នុងករណីរបស់វ៉ាន់ដាជាពិសេសយើងឃើញថាខ្មែរឡើងទៅ global stage បានហើយពេលដែលខ្ញុំឃើញថាយុវជនយើងឃើញអានឹងច្បាស់គឺជាជាលើខ្លួនឯងហ្មងហើយឥឡូវនេះខ្ញុំមានអារម្មណ៍ថាយើងចូលក្នុងជំនាន់មួយដូចវ៉ាន់ដាមានបាត់ time to rise យើងនៅក្នុងជំនាន់មួយដែលយើងកំពុងក្រើកឡើងហ្មងចូលសម្រាប់ខ្ញុំវាធ្វើឲ្យខ្ញុំសប្បាយចិត្តរាល់ថ្ងៃហើយខ្ញុំឃើញថាយុវជនចាប់ដើមនៅស្រុកខ្មែរជាពិសេសឥឡូវនេះបច្ចុប្បន្ននេះខ្ញុំឃើញថាយុវជនជឿជាក់លើខ្លួនឯងហើយដឹងថាយើងអាចទៅឆ្ងាយមែនតើមិនមែនត្រឹមតែស្រុកខ្មែរយើងល្បីអត់ទេយើងឃើញថាសម្រាប់ខ្ញុំនិង Andy យើងឃើញថាឱកាសយើងចង់ឃើញថាខ្មែរធំនៅអាស៊ីហើយអាយគេគោរពពួកយើងដោយសារតែសិល្បៈយើងខ្លាំងមែនតើហើយតាមពិតបើយើងមើលវប្បធម៌មើលឧបករណ៍របស់ខ្មែរយើងទាំងអស់យើងមានច្រើនហើយយើងល្អមែនតើតាមពិតណាហើយបើដែលខ្ញុំមកឃើញជាមួយយុវជនជាពិសេសគឺរបៀបថាគេចាប់ដើមធ្វើពីសោតធ្វើអីស្បឆ្នៃអីថ្មីរហូតហើយ compete មួយគ្នាអញ្ចឹងវារបៀបថាវាដល់វគ្គដែលថាយើងអាចនឹងឆ្នៃអ្វីដែរពិសេសហើយខ្ញុំសង្ឃឹមថាប្រជាពលរដ្ឋយើងនៅតែគ្រប់គ្រងហើយនឹងជួយគ្រប់គ្រងអ្នកសិល្បករទាំងអស់គ្នាដែលថាខ្ញុំជឿថាណៃណាមួយយើងអាចនឹងចូលជា top of the world ហ្មងចា៎ចូលសូមត្រឡប់មកលោក Andrew វិញតើមានសង្ឃឹមអីតើដូចជាលោកវ៉ាន់ដាលោកវ៉ាន់ឋានអាចមានឱកាសមកសហការឬក៏ collaborate ជាមួយនឹង American rapper ជនអ្នក rap ជនអាមេរិកបាទយើងមាន secret មកបន្តែខ្ញុំគាត់ថាវ៉ាន់ដាមានបតឈ្មោះមហាចតាមានមហាចតានៅអាមេរិកអានេះគឺ secret មកបន្តែ wait and see បាទនេះសូមសួរលោក Andrew មួយទៀតលោកឡាឆ្លៃក៏បានដែរតើយើងឃើញថាប្រទេសខ្មែរយើងវាវិស័យអប់រំក៏ធ្វើទុនខ្សោយហើយភាសាអង់គ្លេសក៏មិនទាន់ជាខ្លាំងដែរប៉ុន្តែយើងឃើញបច្ចុប្បន្ននេះក្មេងៗហាក់ដូចថាឡើងលឿនមែនទែនខាងការភាសាខាងការទំនាក់ទំនងហើយប្រើប្រាស់បច្ចេកវិទ្យាថ្មីថ្មីហ្នឹងតើមើលឃើញថាមានកត្តាអីខ្លះដែលជំរុញហ្នឹងបាទខ្ញុំ you want me to take it you go for it សម្រាប់ខ្ញុំគិតថាអ្វីដែលសំខាន់យើងអាចនិយាយថាអប់រំវានៅក្នុង state មួយប៉ុន្តែយើង living យើងអាចនិយាយថាយើងរស់នៅក្នុងជំនាន់ដែលថា the digital age so បើសិនជាយើងចង់រៀនអីក៏ដោយយើងរៀនបាននៅលើ internet អញ្ចឹងហ៎ហើយខ្ញុំឃើញថាអ្វីដែលខ្ញុំ impress ខ្លាំងមែនទែនជាមួយខ្មែរយើងក្មេងៗយុវជនយើងមហិច្ឆតាខ្លាំងមែនទែនអញ្ចឹងពេលដែលយើងមានមហិច្ឆតាអត់មានសាលាអត់មានអីអត់អីទេយើងរៀនបានយើងរៀនយើងធ្វើបានហើយអ្វីដែលសំខាន់ខ្ញុំឃើញថាគេមានមហិច្ឆតាឲ្យគេធ្វើរបៀបថាវាជាជំនាន់មួយដែលថាយើងក្រើកឡើងហើយសំបីតែមានឧបសគ្គណាក៏ដោយយើងដើរទៅមុខទៅរបៀបថាខ្ញុំឃើញថានេះគឺជាជំនាន់មួយដែលថាយើងមាន positive spirit យើងជឿជាក់លើខ្លួនឯងអញ្ចឹងបើសិនជាយើងជឿជាក់លើខ្លួនឯងអានឹងបានហើយហើយខ្ញុំជឿថានៅក្នុងជំនាន់នេះអាចនឹងមានរឿងច្រើនដែលយើងហៅថា legendary ហើយខ្ញុំឃើញថាក្មេងៗទាំងអស់មានមហិច្ឆតាធ្វើជា legendary អញ្ចឹងប៉ណ្ណឹងបើយើងមានអញ្ចឹងប៉ណ្ណឹងបានហើយហើយខ្ញុំសង្ឃឹមថា of course រចនាសម្ព័ន្ធយើងអភិវឌ្ឍទៅមុខទៀតប៉ុន្តែឥឡូវនេះយើងមាន enough ជាមួយបើមានដៃពីរប៉ណ្ណឹងបានហើយដោយសារបច្ចេកវិទ្យាវាជឿនលឿនផងហើយក៏ធូរថ្លៃដែរគ្រប់គ្នាមានអាចមានទូរស័ព្ទអាចរៀនមើលបានអីបានអញ្ចឹងគាត់ឲ្យតែបកគោលផ្ទាល់ខ្លួននឹងក្មេងៗនឹងគាត់មានចម្រង់ហើយហ៊ានធ្វើខុសត្រូវឲ្យចេះធ្វើទៅគឺជោគជ័យហ៎បាទបាទខ្ញុំត្រឡប់ទៅលោក Andrew វិញតើ
នៅពេលដែលបរមីធ្វើការជាមួយនឹងសិល្បករក្មេងៗទាំងអស់ហ្នឹងខ្ញុំឃើញដូចថាបទចម្រៀងដាក់ subtitle ជាភាសាអង់គ្លេសអីហ្នឹងគឺដើរតួសំខាន់ហ្នឹងផលិតកម្មយើងបាទខ្ញុំគិតថាយើងមានកម្រងនៅដំបងពីព្រោះយើងគិតថាសំខាន់ជាយើងជាយើងខ្មែរអាមេរិកនងយើងបានបងឡូរ៉ាជាមួយភាសាខ្មែរល្អជាងយើងយើង the type of ខ្មែរអាមេរិកយើងរៀនភាសាខ្មែរនៅភ្នំពេញគឺយើងរៀនភ្លាមភ្លាមប៉ុន្តែសម្រាប់យើងយើងបបប្រែប្រោពីព្រោះសម្រាប់អ្នកសិល្បករសំខាន់ជាងគេជានៃនៃធៀប energy you know smart day មកពីគាត់សំខាន់ជាបើសិនជាយើងអត់មានប្រោបើសិនជាយើងអត់មាននៃ then យើងគិតថាយើងបាត់50% audience form nong you mean that the nong chmuoy nak thai lao indonesia philippine americ canada australia canada france canada hey shout out to canada you know free sponsor bantai yim chang jom chang tha like somkhan chi nai people samrap menu ban mean that the nong like chmuoy wap thoy yeung nang chmuoy community yeung somkhan chi pro so samrap yeung nang sbai su samrap tho ប្រោឡាយខ្ញុំបបប្រាយខ្ញុំគាត់ថាសម្រាប់ខ្ញុំ so happy it's easy សម្រាប់ខ្ញុំសូមថែមទីរបៀបថាមហិច្ឆតាយើងយើងចង់ឲ្យពិភពលោកស្គាល់ខ្មែរព្រោះ actually មើលយើងមើលបទចម្រៀងខ្មែរតាំងពីដើមហើយឥឡូវនេះបើឧទាហរណ៍វណ្ណដានៃជ្រៅតានៃជ្រៅហើយបើសិនជាយើងបបប្រែប្រើ Google Translator ប៉ុណ្ណោះវាយើងបាត់ magic របស់ខ្មែរចឹងតែពេលយូរពេលបោះស្រ័យហ្នឹងបងធ្វើសំបីដែរយើងធ្វើជួនកាយើងធ្វើខ្លួនឯងយើងមាន team ដែលធ្វើហើយយើងជួយមើលពីលើហើយយើងបោះប្រែរបៀបថាបោះប្រែហ្នឹងសំខាន់ដោយសារតែភាសាខ្មែរកំណាប់ខ្មែរព្រោះហើយពិភពលោកយើងធ្វើតែស្គាល់ប៉ុន្តែបើសិនជាអង់គ្លេសហ្នឹងបោះប្រែខុសគេអត់ស្គាល់យើងទេចឹងសំខាន់ខ្ញុំនៅពេលដែលមើលបាត់ចូលភ្លាមបន្តបន្តមក you already dead ថ្មីថ្មីមកហ្នឹងខ្ញុំឃើញ subtitle ថាជុំ subtitle នេះមិនធម្មតាទេមិនមែនជា subtitle គ្រាន់តែបកប្រែតាម Google ទេគឺ take time to write down ហើយឃើញលទ្ធផលមែនប្រជាពលរដ្ឋនៅទូទាំងពិភពលោកនៅកូរ៉េនៅអាមេរិកនៅជនជាតិសូម្បីតែម្ចាស់ hip hop ជនជាតិអាមេរិកកាំងស្បែកខ្មៅក៏គាត់ចូលចិត្តដែរគាត់តាមដានបាទយើងក៏ pay respect អូសុំទោសយើងក៏ pay respect អងយើងគោរពគេដែរពីព្រោះ hip hop តាំងពីមកពីសហរដ្ឋអាមេរិកចឹងយើងត្រូវតែសរសេរ lyric ហ្នឹងឲ្យវាស្មើនឹងអ្វីដែលប្រវត្តិរបស់គាត់ដែរហើយយើងក៏គោរព hip hop ខ្លាំងចឹងខ្ញុំក៏ថាអានេះជាហេតុផលដែលយើងសរសេរវាអញ្ចឹងអត់មែនទេបាទខ្ញុំសោះពីសនុទៀតទេតាពេលដែលលើកឡើងឲ្យវណ្ណដានិងវណ្ណឋានមកហ្នឹងតើដំណើរការជ្រើសរើសហ្នឹងកើតឡើងដូចម្ដេចដែរនៅបារមីហើយនៅជាមួយក្រុមសបាយនេះបាទតើហេតុអីបានយើងសម្រេចចិត្តយកពីររូបនេះមកបាទយើងក៏ថាសម្រាប់ខ្ញុំគិតថារបៀបថា of course វណ្ណដាខ្ញុំគិតថាខ្មែរយើងចាប់អារម្មណ៍ខ្លាំងយើងដឹងថាខ្មែរចង់ហើយមួយទៀតគឺអ្វីដែលពិសេសជាមួយវណ្ណដា Andy ក៏បានធ្វើការមួយគាត់ស្និទ្ធមែនតើតាំងពីយើងចាប់ដើមហ្មងហើយគោបំណងយើងដំបូងយើងចង់ធម្មតានៅ concert ខ្មែរយើងធ្វើ4ទៅជា6បាត់មួយ show ហ៎ហើយកម្រងយើងដំបូងយើងមានមហិច្ឆតាថាយើងធ្វើ show ជា2 hour យើងរបៀបថា2ម៉ោងអាចរបៀបថាអាចប្រៀបធៀបជាមួយ international show so បើយើងប្រៀបធៀបយើងមើលជាក់ស្ដែងវណ្ដាវណ្ឋានគេក៏បាន work on amazing show ហើយវណ្ដាវណ្ឋានជាដៃគូល្អមែនតើវណ្ឋានចេះលេងឧបករណ៍28ឧបករណ៍ហើយគាត់អាចនិយាយថា genius វណ្ដាគឺ genius production lyric parole to say ទាំងអស់គាត់ធ្វើ production ឡើងលយដែរអញ្ចឹងពេលដែលពីរនាក់មកជាមួយគ្នាហ្នឹងវារបៀប magic ហើយខ្ញុំដឹងថានៅក្នុង1ម៉ោងកន្លះហ្នឹងខ្មែរយើងនឹងអ៊ូអររបៀបថាមានអារម្មណ៍វាចូលវាមុត
ខ្ញុំគិតថាខ្ញុំនឹងមានមោទនភាពសញ្ចេតនាពីព្រោះគេឆ្នៃឯថ្មីអញ្ចឹងខ្ញុំជ្រើសរើសទាំងពីរនាក់ដោយសារតែខ្ញុំឃើញថាទាំងពីរនាក់ក៏មានទេពកោសលហើយអាចនិយាយថាពិសេសជាម្នាក់ឯងដាក់មួយគ្នាវាពិសេសចង់ងាប់ Actually មាន anecdote មួយអំពី bot time to ride time to ride bot ចាប់ផ្ដើមពី the original like project zin ជា time to ride short film សម្រាប់ sell card concept short film ជាបានដាជួបបានថាន and គេធ្វើតន្ត្រីជាមួយគ្នាបើសិនជា like if you look on YouTube you can find the short film អានេះគឺជាបាទីមួយគេធ្វើការជាមួយគ្នាបាទីមួយបានដាបានថានជា time to ride take about 4 ខែសម្រាប់ finish project បាទីមួយបន្តពី time to ride កំឡោះសុខម៉ៃបន្តពីកំឡោះសុខម៉ៃមិនអាចវវិញខ្ញុំទាំងអស់ just chop chain so yeah cool on that ហើយសុខម៉ៃរួមទៀតខ្ញុំបើទៅតែឃើញដែរខ្ញុំព្រឹកមិញខ្ញុំបើកមើល research ទៅឃើញបានថានគាត់គឺជាអ្នកធ្វើអា play ចប៉ីអញ្ចឹងបានថានេះស្ដាយឲ្យឃើញថាគាត់មានសមត្ថភាពលេងឧបករណ៍ខ្មែរបុរាណដែលខ្ញុំឃើញខ្វល់គាត់បើចំនួនគាត់និយាយថាពិបាករៀនណាស់ចឹងក៏រៀនចោលរៀនឲ្យខំរក្សាទុកបាទបាទ amazing ហើយបាទបាទហើយសូមសំណួរចុងក្រោយសំណួរនេះគឺតាក់ទងជាមួយនឹងវិស័យ rap ឥឡូវនេះយើងកំពុងតែឈរនៅក្នុងទឹកដីសហរដ្ឋអាមេរិកដែលជាដើមកំណើតនៃបទ rap និង hip hop គឺកើតចេញពីប្រជាជនអាមេរិកស្បែកខ្មៅនៅទីក្រុង New York ហើយឥឡូវនេះយើងឈរនៅក្នុងកាលីហ្វ័រញ៉ាមែនហើយលោកវណ្ណាក៏ប្រងថតរួមជាមួយនឹងទូស្ទេកជួនខាងក្រោយបាទបាទខ្ញុំចង់ឲ្យលោកបន្ថានខ្ញុំចង់សួរថាតើបទ rap ឬក៏បទ hip hop របស់ខ្មែរហ្នឹងមានលក្ខណៈពិសេសខុសគ្នាពីបទ rap និងបទ hip hop ពីអាមេរិកឬក៏វប្បធម៌ផ្សេងផ្សេងបាទខុសគ្នាយ៉ាងណាបាទអូខេសំណួរនេះសំខាន់ដែរពីបួននិយាយពីប្រវត្តិរបស់ hip hop ដែរខ្ញុំនឹងអាននេះយើងស្រឡាញ់តាំងពីយើងជាក្មេងពេលយើងកើតមកយើងស្ដាប់តែ hip hop ពេលជាក្មេងដែរហើយអ្វីដែល interesting មួយចំណុចល្អមួយរបស់ hip hop ហ្នឹងគឺវាជាវិស័យមួយដែលអាចនឹងច្នៃសម្រាប់ express your own identity ហើយរបៀបថាខ្មែរយើងខ្វះខាតច្រើនបើយើងនិយាយថាអ្វីដែល hip hop នៅស្រុកបើយើងនិយាយពីសហរដ្ឋ African American គេមានរឿងវេទនាច្រើនវេទនាច្រើនខ្មែរក៏មានរឿងវេទនាច្រើនដែរហើយយើងក៏ត្រូវតែ process emotion នឹងដែរអញ្ចឹងខ្ញុំឃើញថាវិស័យ hip hop ហ្នឹងគឺជាកលែងមួយដែល also យើងអាចនឹងដាក់ identity អត្តសញ្ញាណខ្មែរនៅចូលក្នុងបទចម្រៀងនឹងដែរអញ្ចឹងរបៀបថាវា open mind វាជាវិស័យពិសេសមែនតើហើយពេលដែលយើង express ខ្លួនឯងមិនមែន only ត្រឹមតែខ្មែរស្ដាប់ប៉ុន្តែ hip hop world យើងក៏ស្ដាប់ដែរអញ្ចឹងខ្ញុំឃើញថាវាធ្វើឲ្យយើងមានឱកាសព្យាបាលអ្វីដែរពីបាទពីមុននៅក្នុងព្រលឹងរបស់ខ្មែរអញ្ចឹងបើយើងនិយាយឲ្យខ្លី hip hop គឺជា medium ដែលល្អបំផុតហើយវាជាផ្លូវលឿនដែលយើងអាចដើរទៅជាជួបជាមួយពិភពលោកហើយនឹងអាចនឹងសម្រេចបានជោគជ័យអញ្ចឹងខ្ញុំគាត់ថាវា fit ខ្លាំងហើយ of course ពេលយើងមាន skill ខ្មែរដែរ skill ខ្មែរយើងក៏ម្យ៉ាងដែរអញ្ចឹងពេលដែល hip hop ស្ដាប់ skill ខ្មែរយើងគេអាចគេចង់រំជាមួយពួកយើងតាសូវារបៀបយើងក៏មានអីមួយដែរពិសេសចុះលោក Andrew សុំសួរនេះចង់ក្រោយជួបក្នុងសំណួរហ្នឹងបាទបទ hip hop អាមេរិកទាក់ទងតាក់ទងជាមួយនឹងការគៀបសង្កត់ឬក៏រំដោះខ្លួនចេញពីសង្គមពីបញ្ហាសង្គមចុះនៅកម្ពុជាភាគច្រើនសំណេរហ្នឹងផ្ដោតទៅលើអត្តន័យអ្វីដែរបាទខ្ញុំគាត់ថាអូនេះសំណួរល្អខ្ញុំគាត់ថាសម្រាប់យំពេលយំអង្គុយយំបបរៃ like parole vanda ខ្ញុំគាត់ថាខ្មែរយើងនិយាយអំពីវប្បធម៌យើងខ្លាំងយើងនិយាយអំពីខ្មែរធ្វើបាននងយើងមាន life lesson churn យើង like យើងគាត់ថា even ជាមួយនៅសបកប saying vanda គេចង់និយាយអំពីជីវិតអត់សូវនិយាយអំពី land និង say មានតិចតិចប៉ុន្តែប្រហែលជាជាមួយបារមី
rapper ជាមួយយើងអ្នកសិល្បករជាមួយយើងគេផ្ដោត life lesson គេផ្ដោតមេរៀនគេផ្ដោតជីវិតនិងគេចង់ឲ្យ inspiration ទៅក្មេងៗដែលយុវជនយើងគិតថាសម្រាប់យើងតាមវប្បធម៌ hip hop hip hop ជាដូច360 160 degree move មានជើងមាន style នេះ style នោះ style នេះប៉ុន្តែយើងឃើញពិសេសជាមួយភាសាខ្មែរនិងវប្បធម៌អ្នកសិល្បករមកពីខ្មែរយើងឃើញគេដោតមេរៀនគេគិតអំពីជីវិតគេគិតអំពី philosophy គេគិតឧបសគ្គជើងពីព្រោះយើង share គ្នាជាមួយ African American ដែរយើង share ជាមួយអ្នក struggle វេទនាអ្នកគិតអំពីគ្រួសារគិតអំពីឱកាសគិតអំពីសក្តានុពល so អានេះគឺជា nay year and then យើងគិតថាបាទអីយើងចូលចិត្តយើងដោតនេះ and សម្រាប់យើង working so far everything good ចូលចិត្តប្រធានបាទបាទសម្រាប់ពួកយើងសូមអរគុណច្រើនបង Laura និងបង Andrew ដែលបានមកសម្ភាសន៍ហើយសូមជូនពរឲ្យជោគជ័យកាន់តែបន្តទៅទៀតហើយខ្ញុំអរគុណបារមីដែរដែលព្យាយាមកសាងភាពឆៃប្រឌិតហើយនឹងសិល្បៈខ្មែរយើងឲ្យរស់ឡើងវិញបាទសូមអរគុណច្រើនជំរាបលា